អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនិងកញ្ញាក្នុងព្រឹត្តិការណ៍អខ្នេះជាទីមេត្រីអញ្ញូក្រោយសប្រាយរ៉យតែបើប្រឹករួញស្រាប់តែថ្ងៃនេះជាឌីវិនកោសសាងភ្នួរប្រិមត្តជម្រាបច្បាស់រួចហើយថាតារាចម្រៀងប្រុសរូបនេះកាន់តែមានជីវិតហឺហាលោឆៃមានលុយឡានគ្រឿងពេជ្រដូចគ្រប់មូនព្រមទាំងប្រើប្រាស់សម្ភារៈម៉ាកល្បីៗទៀតផង ក្រោយឃើញជោគជ័យលើវិថីសិល្បៈនិងជំនួញមិនតែប៉ុណ្ណោះកាលពីពេលថ្មីៗនេះលោកបានតែងឡានស៊េរីទំនើបម៉ាករ៉យជូនដល់គូស្នេហ៍ទុកជាកាដូថ្ងៃអានីវើសរីបន្ទាប់ពីពួកគេតេតតងគ្នាបានបួនឆ្នាំមកនេះប៉ុន្តែអ្វីដែលកាន់តែធ្វើឲ្យប្រិមិត្តក៏ដូចជាហ្វេនៗមានការភ្ញាក់ផ្អើលនោះតារាចម្រៀងប្រុសដែលមានជីវិតតស៊ូរូបនេះ លោកងួនច័ន្ទដេវីតបានធ្វើការបញ្ចេញសកម្មភាពបួសធ្វើជាព្រះសង្ឃនៅថ្ងៃនេះផ្ទាល់តែម្ដងគូបញ្ជាក់ផងដែរថាកាលពីពេលកន្លងទៅនេះតារាប្រុសរូបនេះបានធ្វើការសប្រាយក៏ដូចជាច្រើនដល់មនុស្សពិសេសដូចជាគូស្នេហ៍របស់ខ្លួនជាដើមដោយលោកក៏បានបញ្ជាក់ថាលោកនឹងចេញទៅឆ្ងាយមិនដឹងថាពេលណាមកវិញនោះទេមិនត្រឹមតែប៉ុណ្ណោះនៅក្នុងពេលនោះលោកក៏មិនទាន់បានបញ្ជាក់ថា នៅទីណាធ្វើអ្វីនោះនៅឡើយទេដោយធ្វើឲ្យแฟนជាច្រើនមានការងឿងឆ្ងល់យ៉ាងខ្លាំងដោយឡែកកាលពីថ្ងៃមិញស្រាប់តែមានការបើកបង្ហាញការឡាយតារារូបនេះកំពុងតែរៀបចំបួសធ្វើជាព្រះសង្ឃហើយបើក្រឡេក Facebook Page ផ្លូវការរបស់កញ្ញាទេពប្រឹកវិញក៏បានបង្ហោះសារថាពិធីសូត្រមន្តបំបួសនេះមិនដឹងថាមូលហេតុអ្វីបានជាលោកជីឌីវីតសម្រេចចិត្តបួសនោះទេ បើជាធម្មតាបុគ្គលដែលបួសភាគច្រើនគឺសងគុណឪពុកម្ដាយអ្នកខ្លះបួសរយៈពេលខ្លីមួយសប្ដាហ៍មួយខែមួយឆ្នាំឬជារៀងរហូតប៉ុន្តែមិនដឹងថាលោកជីឌីវិនបួសរយៈពេលប៉ុន្មាននោះទេមានតែរងចាំមើលទាំងអស់គ្នា ចា៎ហើយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរំកិនដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា